ចំសម្លៀកបំពាក់គ្រឿងក្រអូបអោយទៀនធូបផ្កាភ្ញីតាំងចិត្តឲ្យបានជ្រះថ្លានិងទទួលទេវតាឆ្នាំថ្មីព្រះនាមមុនឌាទេវីជាបុត្រីទី4នៃកបិលមហាព្រហ្មដែលនឹងយាងចុះមកកាន់ចម្ពោះទ្វីបនៅពេលបន្តិចទៀតនេះវរៈមង្គលាចយាទេរៃព្រះពុទ្ធសាសនាអតិកន្តាកន្លងទៅហើយបាន2564វស្សាត្រឹមថ្ងៃពេញបរមីខែពិសាលុះដល់ថ្ងៃ100ខែពិសាឆ្នាំឆ្លូវឯកស័កតទៅចូលព្រះពុទ្ធសករាជ2565ថ្ងៃនេះជាវេលាដែលទេវតាឆ្នាំថ្មីត្រូវយាងមកទទួលតំណែងគ្រប់គ្រងថែរក្សាមនុស្សលោកបន្តវេនពីទេវតាឆ្នាំចាស់ទេវតាទាំងឡាយបានមកជួបជុំគ្នាមុននេះដេដាស់រងចាំព្រះរាជពិធីផ្ទេរតំណែងទេវតាឆ្នាំថ្មីព្រះនាមមណ្ឌាទេវីបុត្រីទី4នៃកបិលមហាព្រហ្មដែលនឹងយាងចុះមកថ្ងៃពុធ3កើតខែពិសាត្រូវនឹងថ្ងៃទី14ខែមេសា គ្រិស្តសករាជ2021វេលាម៉ោង4ទៀបភ្លឺ
ត្រីទី4នៃកបិលមហាព្រំបានយាងចុះមកដល់ហើយ សូមប្រថុយបង្គំចាបង ល្អហើយម្ចាស់អូន ចាបងចុះការកន្លងទៅនេះក្រោមការគ្រប់គ្រងថែរក្សាភពផែនដីរបស់ម្ចាស់បងតើប្រជានុរាស្ត្រទាំងអស់យ៉ាងណាដែរទៅម្ចាស់បង ម្ចាស់អូនដោយអន្លើនៃការកសាងជាតិប្រជានុរាស្ត្រទាំងអស់ជួយកសាងជាតិមាតុភូមិឲ្យរីកចម្រើនទៅមុខជាលំដាប់និងរួមគ្នាយ៉ាងជិតស្និទ្ធជាមួយមន្ត្រីរាជការក្នុងសង្គមជាតិផងដែរណាម្ចាស់អូន ឆ្នាំចាស់ឆ្នាំជូតទស័កពុទ្ធសករាជ2564សូមក្រាបទូលថ្វាយដំណឹងដល់ទេពនិករនិងប្រជានុរាស្ត្រទាំងអស់ឲ្យបានជ្រាបថាព្រះរាជពិធីផ្ទេរតំណែងថ្វាយទេវតាឆ្នាំថ្មីឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2565ត្រូវបានប្ររពធ្វើនៅពេលនេះហើយបពុតព្រះនាងឆ្នាំចាស់កន្លងផុតទៅប្រជានុរាស្ត្រក្នុងដែនចម្ពោះទ្វីបទាំងមូលបានរស់នៅក្នុងសន្តិភាពវឌ្ឍនភាពនិងការអភិវឌ្ឍស្ដារនិងកសាងគ្រប់ហេដ្ឋារចនាសម្ព័ន្ធជាតិមានសាលារៀនស្ពានថ្នល់សំណង់អគារវត្តអារាមប្រព័ន្ធធារាសាស្ត្រក្របដណ្ដប់គ្រប់សង្គមជនបទដោយដែលប្រមុខរាជរដ្ឋាភិបាលកម្ពុជាកំពុងអភិវឌ្ឍសពថ្ងៃនេះសូមឲ្យប្រជាណាចក្រកម្ពុជាបានចម្រុងចម្រើនលូតលាស់និងមានសាមគ្គីភាពឯកភាពជាតិក្នុងសេចក្តីថ្លៃថ្នូរសុខដុមរមនាពីអំណះតទៅហងសាធុសាធុសាធុ ស
ឆ្នាំថ្មីឆ្នាំឆ្លូវត្រីស័កព្រះនាមមន្តាទេវីជាបុត្រីទី4នៃកបិលមហាព្រហ្មសូមប្រកាសទទួលតំណែងគ្រប់គ្រងភពផែនដីបន្តវេនពីទេវតាឆ្នាំចាស់ចាប់ពីពេលនេះតទៅហើយសាធុជនទាំងឡាយអើយអស់រយៈពេល3ថ្ងៃ3យប់នេះនឹងតទៅចូលអ្នកខិតខំសន្សំកុសលជំរះនៅមន្ទិលសៅមងទាំងឡាយតាំងចិត្តរក្សាសិលវាចាក់ឲ្យអស់នៅចិត្តលោភៈទោសៈមោហៈនិងអស្មិមិនៈក្នុងខ្លួនប្រព្រឹត្តតែអំពើណាដែលប្រកបទៅដោយគុណធម៌សិលធម៌សច្ចធម៌ព្រហ្មវិហារធម៌មេត្តាករុណាមុទិតានិងឧបេក្ខាជានិច្ចរួមជាមួយនឹងសតិបញ្ញាស្មារតីដ៏ឆ្លៀសវៃឈានទៅកាន់ភាពសម្បូររុងរឿងនៅក្នុងឆ្នាំថ្មីនេះទេវតាឆ្នាំថ្មីសូមប្រសិទ្ធពរបវរសួស្តីនិងជ័យមង្គលដ៏ល្អប្រសើរគ្រប់ប្រការព្រមទាំងប្រសិទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈចូលកើតមានដល់មនុស្សលោកទូទាំងចម្ពូទ្វីបទាំងមូលសូមឲ្យព្រះរាជាណាចក្រកម្ពុជាបានចម្រើនលូតលាស់កើនកានលើទឹកដីអង្គរដ៏ប្រសើរបានសុខក្សេមក្សាន្តកូនខ្មែរនៅបានសុខដុមរមនាសាមគ្គីរឹងមាំនៅគ្រប់គ្រឹះស្ថាននៃមជ្ឈដ្ឋាននានាសុខសាន្តតទៅអងសាធុពិធីទេតំណែងថ្វាយម្ចាស់អូនបានចប់សពគ្រប់អស់ហើយសូមម្ចាស់អូនបានគង់នៅមានព្រះបរមសុខនិងសូមឲ្យម្ចាស់អូនតាមជួយថែរក្សាមនុស្សលោកក្នុងចម្ពោះពិសេសព្រះរាជាណាចក្រកម្ពុជាឲ្យបានសុខក្សេមក្សាន្តត្រជាក់ត្រជុំសុខដុមរមនាសម្បូរសប្បាយក្រោមម្លប់សន្តិភាពនិងអភិវឌ្ឍដ៏បវររុងរឿងនៃព្រះរាជាណាចក្រកម្ពុជាយើងសូមម្ចាស់បងទុកព្រះតេលើខ្ញុំម្ចាស់ចុះខ្ញុំចាំនឹងបន្តភារកិច្ចរបស់ម្ចាស់បងដោយព្រះតេយកចិត្តទុកដាក់បំផុតដើម្បីឲ្យព្រះរាជាណាចក្រកម្ពុជាជះចាកផុតពីគ្រោះភ័យនិងជំងឺរោគឃ្លាតពាសទាំងឡាយនឹងឲ្យកាន់តែសម្បូរសប្បាយជាពីយោគៀបណាម្ចាស់បង សាលិខិតសម្ដេចអគ្គមហាសេនាបតីនាយកហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាផ្ញើជូនជនរួមជាតិកម្ពុជាក្នុងឱកាសពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2564សម្ដេចព្រះអគ្គមហាសង្ឃរាជាធិបតីសម្ដេចព្រះសង្ឃរាជសម្ដេចព្រះជាគណៈព្រះធរានុធរៈគ្រប់ព្រះអង្គជាទីសក្ការៈសម្ដេចព្រះម្ចាស់អ្នកអម្ចាស់អាដាមលោកជំទាវអ្នកអញ្ញាអុកញ៉ាលោកលោកស្រីជាទីមេត្រីបងប្អូនជនរួមជាតិដែលកំពុងរស់នៅក្នុងនិងក្រៅប្រទេសជាទីស្នេហា
ទូលព្រះបង្គំខ្ញុំព្រះករុណាខ្ញុំសូមចូលរួមអបអរសាទរក្នុងពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិដែលប្រព្រឹត្តទៅនាថ្ងៃពុធ3កើតថ្ងៃប្រហោះ4កើតនៅថ្ងៃសុក្រ5កើតខែចែកឆ្នាំឆ្លូវត្រីស័កពុរសករាជ2565ត្រូវថ្ងៃទី14ទី15និងទី16ខែមេសាឆ្នាំ2021ជាមួយបងប្អូនជ្រុំជាតិទាំងអស់ដែលកំពុងរស់នៅក្នុងនិងក្រៅប្រទេសប្រកបដោយក្តីសមរម្យរីករាយសេរីសួស្តីនិងជាមង្គលដ៏រងដំក្នុងក្រុមគ្រួសារនិងសង្គមជាតិទាំងមូលពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិឆ្នាំឆ្លូវត្រីស័កពុរសករាជ2565ឆ្នាំនេះជាឆ្នាំពាក់កណ្ដាលអាណត្តិរបស់រដ្ឋាភិបាលដែលបានខិតខំបន្តអនុវត្តកម្មវិធីនយោបាយនិងយុទ្ធសាស្ត្រចតុកោណដំណាក់កាលទី4សម្រាប់នីតិកាលទី6នៃរដ្ឋសភាដែលបានដាក់ចេញកាលពីខែកញ្ញាឆ្នាំ2018សម្រាប់បានសមិទ្ធផលធំថ្មីយ៉ាងច្រើនប្រកបដោយមោទនភាពរាជរដ្ឋាភិបាលនីតិកាលទី6នៃរដ្ឋសភាដែលបានប្រសូតចេញពីការបោះឆ្នោតប្រកបដោយភាពសេរីត្រឹមត្រូវយុត្តិធម៌និងតម្លាភាពស្របតាមគោលការណ៍នៃលទ្ធិប្រជាធិបតេយ្យសេរីពហុបកនិងបានទទួលការគាំទ្រនិងជឿទុកចិត្តពីប្រជាប្រដ្ឋដ៏ច្រើនលើសលប់កំពុងបន្តបេសកកម្មដ៏ដងដំជាប្រវត្តិសាស្ត្ររបស់ខ្លួនជាមួយនឹងការបដិញ្ញាចិត្តយ៉ាងមុតមមឥតរីថយនិងកាន់តែស្វាហាប់ក្នុងការបម្រើប្រជាជនក៏ដូចជាការបង្កើនលឿននៃការអនុវត្តការងារកែតម្រង់លើគ្រប់វិស័យឲ្យកាន់តែសកម្មស៊ីជម្រៅនិងមានភាពប្រកបនិយមជាពិសេសការអនុវត្តអភិក្រមទាំង5ឆ្លុះកញ្ចក់ងូតទឹកដុសក្អែលព្យាបាលនិងវះកាត់និងបាវចនាកែតម្រង់ខាងក្នុងកសាងមិត្តខាងក្រៅដោយឈរលើមូលដ្ឋានឯករាជ្យជាមួយគ្នានេះរាជរដ្ឋាភិបាលខិតខំបន្តពង្រឹងសមត្ថភាពផ្ទៃក្នុងជាប់ជាប្រចាំតាមរយៈការបន្តកសាងនិងពង្រឹងសមត្ថភាពស្ថាប័នឲ្យខ្លាំងជាងមុនដើម្បីធ្វើឲ្យប្រព័ន្ធរដ្ឋបាលសាធារណៈរបស់កម្ពុជាអាចគ្រប់គ្រងនិងដោះស្រាយបញ្ហាសង្គមនិងសេដ្ឋកិច្ចប្រកបដោយប្រសិទ្ធភាពនិងសក្តិភាពឆ្នាំចាស់ឆ្នាំជូលទស័កពុរសករាជ2564បានកន្លងផុតទៅដោយផ្លាស់ជំនួសវិញនៅឆ្នាំថ្មីឆ្នាំឆ្លូវត្រីស័កពុរសករាជ2565រាជរដ្ឋាភិបាលបន្តកសាងប្រទេសជាតិឲ្យមានវឌ្ឍនភាពលើគ្រប់វិស័យនិងការពារដាច់ខាតនៅឯករាជ្យជាតិសន្តិភាពអធិបតេយ្យជាតិនិងបូរណភាពទឹកដីការពារសមិទ្ធផលសង្គមជាតិទប់ស្កាត់ការជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងកម្ពុជាប្រឆាំងដាច់ខាតរាល់សកម្មភាពទាំងឡាយដែលពាក់ព័ន្ធនឹងបដិវត្តពណ៌ឬការញុះញង់ណាមួយដែលផ្ទុយនឹងរដ្ឋធម្មនុញ្ញនិងគោលការណ៍នៃលទ្ធិប្រជាធិបតេយ្យបង្កឲ្យមានអស្ថិរភាពនយោបាយឬចលាចលក្នុងសង្គមជាតិកម្ពុជាជាលទ្ធផលកម្ពុជារក្សាបានសុខសន្តិភាពឯករាជ្យជាតិនិងអធិបតេយ្យភាពនិងបូរណភាពទឹកដីរបស់ខ្លួនព្រមទាំងបញ្ជាបាននូវគ្រោះមហន្តរាយសម្រាប់ប្រជាជនកម្ពុជាដែលកំពុងចូលរួមយ៉ាងសស្រាក់សស្រាំក្នុងជីវភាពរស់នៅប្រចាំថ្ងៃនិងកិច្ចអភិវឌ្ឍប្រទេសជាតិក្នុងឆ្នាំ2020កន្លងទៅនិងរហូតដល់ជិតពាក់កណ្ដាលឆ្នាំ2021នេះកម្ពុជាក៏ដូចជាបណ្ដាប្រទេសនៅលើពិភពលោកបាននឹងកំពុងទទួលរងនៅផលប៉ះពាល់អវិជ្ជមានពីជំងឺ Covid-19 មកលើបញ្ហាសុខភាពសង្គមសេដ្ឋកិច្ចជីវភាពរស់នៅប្រចាំថ្ងៃរបស់ប្រជាជនហើយថែមទាំងអាចបន្ទុចបង្អាក់ដល់កិច្ចដំណើរការអភិវឌ្ឍឈានឡើងរបស់កម្ពុជាផងដែរតាមការប៉ាន់ស្មានសេដ្ឋកិច្ចកម្ពុជាមានកំណើនអវិជ្ជមានប្រមាណជាងដក 3% កម្ពុជាបានអនុវត្តគោលនយោបាយម៉ាក្រូសេដ្ឋកិច្ចប្រកបដោយភាពប្រុងប្រយ័ត្ននិងធ្វើឲ្យសេដ្ឋកិច្ចមានស្ថិរភាពហើយបានជំរុញនិងលើកកម្ពស់ការធ្វើពីបច្ចេកកម្មសេដ្ឋកិច្ចភាពប្រកួតប្រជែងព្រមទាំងការផលិតនិងការប្រើប្រាស់ក្នុងស្រុកទំហំពាណិជ្ជកម្មអន្តរជាតិមានប្រមាណជាង 36,403 លានដុល្លារអាមេរិកចំណែកឯការនាំចេញមានប្រមាណជាង 17,436 លានដុល្លារអាមេរិកអត្រាប្តូរប្រាក់មានស្ថិរភាពអត្រាអតិផរណាស្ថិតក្នុងកម្រិតទាបនិងអាចគ្រប់គ្រងបានទុនបម្រុងអន្តរជាតិបន្តកើនឡើង
21.3 ប៊ីលានដុល្លារអាមេរិករាជរដ្ឋាភិបាលកម្ពុជាបានប្រកាសពីការបដិញ្ញាចិត្តយ៉ាងមុតមាំក្នុងការកែតម្រង់ឲ្យកាន់តែស៊ីជម្រៅនិងលើកទឹកចិត្តដល់អ្នកវិនិយោគឲ្យមកបោះទុននៅកម្ពុជាកាន់តែច្រើនខណៈដែលយើងបានរៀបចំការសម្រួលពាណិជ្ជកម្មពង្រឹងភាពប្រកួតប្រជែងជួយវិនិយោគិននៅកម្ពុជាក្រោមដំបូលសន្តិភាពលទ្ធិប្រជាធិបតេយ្យសេរីពហុបកដោយមិនមានការរើសអើងផលិតផលក្នុងស្រុកសរុបផសសជាមធ្យមសម្រាប់មនុស្សម្នាក់ពី$1,679 ដុល្លារអាមេរិកក្នុងឆ្នាំ2019ដល់ប្រមាណ$1,583 ដុល្លារអាមេរិកក្នុងឆ្នាំ2020ទន្ទឹមនេះរាជរដ្ឋាភិបាលក៏បានរៀបចំប្រាក់ចំណូលជូនមន្ត្រីរាជការនិងកងកម្លាំងប្រដាប់អាវុធឲ្យទទួលបាននូវប្រាក់បៀវត្សអបបរមាកើនដល់កម្រិតជាង$1,017,000,000រៀលហើយការបើកបៀវត្សបានអនុវត្តទាន់ពេលវេលាឬបើក2ដងក្នុងមួយខែតាមប្រព័ន្ធធនាគារក្នុងឆ្នាំកន្លងទៅរាជរដ្ឋាភិបាលសម្រេចបានការងារធំជាច្រើនវិស័យក្នុងនោះការកសាងហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់ស្ពានត្រូវបានបន្តអនុវត្តជាប់ជាប្រចាំស្របតាមការអនុវត្តយុទ្ធសាស្ត្រចតុកោណដំណាក់កាលទី4ដើម្បីបម្រើដល់វិស័យដឹកជញ្ជូននិងការធ្វើដំណើររបស់ប្រជាជនរហូតដល់បច្ចុប្បន្នសមិទ្ធផលជាច្រើនក្នុងវិស័យហេដ្ឋារចនាសម្ព័ន្ធត្រូវបានរាជរដ្ឋាភិបាលសម្រេចបានក្នុងនោះមានផ្លូវជាតិផ្លូវខេត្តផ្លូវលំជនបទស្ពានឆ្លងកាត់ទន្លេស្ពានអាកាសក្នុងរាជធានីភ្នំពេញឡាក់ជាក់ស្ដែងក្នុងឆ្នាំ2020កន្លងទៅរាជរដ្ឋាភិបាលបានដាក់ឲ្យដំណើរការមានជាអាចផ្លូវជាតិលេខ11មានប្រវែង96គីឡូម៉ែត្រ48ការលើកកម្រិតនិងថែទាំផ្លូវជាតិលេខ1មានប្រវែង95គីឡូម៉ែត្រ70ការលើកកម្រិតនិងថែទាំផ្លូវជាតិលេខ6មានប្រវែង49គីឡូម៉ែត្រ88និងផ្លូវ34ខ្សែមានប្រវែង82គីឡូម៉ែត្រ145នៅក្រុងព្រះសីហនុខេត្តព្រះសីហនុថ្មីនេះបានដាក់ឲ្យដំណើរការស្ពានមិត្តភាពកម្ពុជាចិនស្ទឹងត្រង់ក្រូចឆ្មាមានប្រវែង1141ម៉ែត្រនៅការបើកការដ្ឋានសាងសង់និងការលម្អផ្លូវ38ខ្សែមានប្រវែង108គីឡូម៉ែត្រ74នៅក្រុងសៀមរាបខេត្តសៀមរាបរីឯផ្លូវជនបទក្រាលកាស៊ូនៅតាមបណ្ដាខេត្តមួយចំនួនបានស្ថាបនារួចរាល់ 100% មានជាអាច1ផ្លូវ9ខ្សែប្រវែង193គីឡូម៉ែត្រ90នៅខេត្តត្បូងឃ្មុំ2ផ្លូវ10ខ្សែប្រវែង125គីឡូម៉ែត្រ50នៅខេត្តពោធិ៍សាត់3ផ្លូវ8ខ្សែប្រវែង101គីឡូម៉ែត្រ20នៅខេត្តបាត់ដំបង4ផ្លូវ5ខ្សែប្រវែង90គីឡូម៉ែត្រ70នៅខេត្តបន្ទាយមានជ័យនិង5ផ្លូវ6ខ្សែប្រវែង50គីឡូម៉ែត្រនៅខេត្តកំពង់ចាមចំពោះវិស័យធម្មពលអគ្គិសនីវិញនៅឆ្នាំ2020កន្លងទៅបរិមាណផ្គត់ផ្គង់ដោយវិរិយអគ្គិសនីនិងរោងចក្រអគ្គិសនីដុតធ្យូងថ្មដែលជាប្រភពធម្មពលផ្ទាល់របស់កម្ពុជាសម្រាប់បានជាង8,512លានគីឡូវ៉ាត់ម៉ោងបើធៀបនឹងឆ្នាំមុនដែលមានជាង8,675លានគីឡូវ៉ាត់ម៉ោងថយចុះ1ក្រឹតសញ្ញា87%ការតភ្ជាប់ខ្សែបណ្ដាញចរន្តឲ្យដល់ប្រជាពលរដ្ឋជាអ្នកប្រើប្រាស់ធម្មពលអគ្គិសនីរហូតដល់ឆ្នាំ2020នេះចំពោះគេហដ្ឋានប្រជាពលរដ្ឋសុទ្ធសាធបានកើតដល់ប្រមាណ 2.91 លានខ្នងផ្ទះត្រូវជាប្រមាណ81ក្រឹតសញ្ញា 0.6% នៃចំនួនផ្ទះសរុបប្រមាណ 3,059,000 ខ្នងផ្ទះនិងគ្របដណ្ដប់ដល់ភូមិប្រមាណ97ក្រឹតសញ្ញា 39% នៃចំនួនភូមិសរុប 14,498 ភូមិនៅទូទាំងប្រទេសកម្ពុជាក្នុងឆ្នាំជូតទស័កពុទ្ធសករាជ2564កន្លងទៅនេះដោយសារអាកាសធាតុមានលក្ខណៈអំណោយផលល្អសម្រាប់ការបង្កបង្កើនផលដំណាំស្រូវនៅទូទាំងប្រទេសកម្ពុជា បានធ្វើឲ្យបរិមាណផលិតផលស្រូវរដូវវស្សានិងស្រូវរដូវប្រាំង
សម្រាប់បានប្រមាណជាង10លាន93,000តោនគឺប្រហាក់ប្រហែលនៅឆ្នាំ2019ដែលតាមការប៉ាន់ស្មានយើងមានអតិរេកស្រូវជាង5លាន92,000លានតោនគិតជាអង្គស្មើនឹង3លាន79លានតោនសម្រាប់បម្រើឲ្យការនាំចេញរីឯការនាំចេញអង្គទៅទីផ្សារបរទេសបានជាង69,000តោនទៅកាន់ទិសដៅ60ប្រទេសរហូតដល់បច្ចុប្បន្នទោះបីប្រទេសកម្ពុជាបាននៅកំពុងរងផលប៉ះពាល់ធ្ងន់ធ្ងរពីជំងឺឆ្លង COVID-19 ក្តីក៏វិស័យឧស្សាហកម្មនិងសិប្បកម្មបានរីកលូតលាស់ជាបន្តបន្ទាប់រោងចក្រសរុបមានចំនួនជាង1,864រោងចក្រដែលភាគច្រើនជារោងចក្រកាត់ដេរសម្លៀកបំពាក់ស្បែកជើងនិងមានឧស្សាហកម្មធុនតូចមធ្យមនិងសិប្បកម្មជាង43,082មូលដ្ឋានហើយដែលបានស្រូបកម្លាំងពលករសរុបប្រមាណជាង1,500,000នាក់ចំពោះកម្មករនិយោជកក្នុងវិស័យវិជ្ជាភ័ណ្ឌកាត់ដេរនិងវិស័យទេសចរដែលព្យួរការងារកំពុងទទួលបាននូវប្រាក់ឧបត្ថម្ភពីរដ្ឋាភិបាល$40ក្នុងមួយខែដើម្បីជួយធ្វើឲ្យបងប្អូនមានលំនឹងជីវិតនិងអាចលើកកម្ពស់ជីវិតនិងបង្កើនផលិតភាពការងាររបស់ខ្លួនតាមរយៈការបណ្ដុះបណ្ដាលជំនាញរយៈពេលខ្លីជាមួយគ្នានេះរដ្ឋាភិបាលក៏នៅតែបន្តដំណើរការរាល់កម្មវិធីជំនួយសង្គមនិងគាំពារសង្គមទាំងឡាយដែលមានស្រាប់មិនឲ្យមានការខកខាននៅក្នុងអំឡុងពេលមានជំងឺ COVID-19 ទេដូចជាការឧបត្ថម្ភសាច់ប្រាក់ពេលសម្រាប់កូនសម្រាប់កម្មករដែលយកចិត្តទាំងក្នុងនិងក្រៅប្រព័ន្ធនិងការឧបត្ថម្ភសាច់ប្រាក់ជួយស្ត្រីមានផ្ទៃពោះនិងកុមារអាយុក្រោម2ឆ្នាំក្នុងគ្រួសារក្រីក្រជាដើមទន្ទឹមនេះរដ្ឋាភិបាលក៏បានកំពុងជួយពលករកម្ពុជាដែលធ្វើការនៅបរទេសមានប្រមាណជាង20,000នាក់មានជាអាចប្រទេសថៃសាធារណរដ្ឋកូរ៉េម៉ាឡេស៊ីជប៉ុនសិង្ហបុរីនិងហុងកុងក្នុងការធានានៅផលប្រយោជន៍ស្របច្បាប់និងមុខជំនាញបច្ចេកទេសវិស័យសំណង់បាននឹងកំពុងរីកលូតលាស់ដែលមានអគារខ្ពស់ប្រមាណជាង2,180អគារចាប់ពី5ជាន់ដល់40ជាន់ឡើងក្នុងរាជធានីភ្នំពេញខេត្តព្រះសីហនុនិងនៅតាមបណ្ដាខេត្តមួយចំនួនភ្ញៀវទេសចរអន្តរជាតិចូលមកប្រទេសកម្ពុជាមានចំនួនប្រមាណ1,30,000 នាក់ថយចុះប្រមាណ80ក្រសញ្ញា 20% នៅភ្ញៀវទេសចរជាតិមានចំនួនប្រមាណ7,23,000 នាក់ថយចុះប្រមាណ36ក្រសញ្ញា 10% បើធៀបនៅឆ្នាំ2019ចំណូលពីវិស័យទេសចរបានប្រមាណ$1,023 លានថយចុះ79ក្រសញ្ញា 20% ហើយចំណូលពីការលក់បានចូលទស្សនារមណីយដ្ឋានអង្គរទទួលបានប្រមាណជាង$18 លាននិងមានភ្ញៀវទេសចរអន្តរជាតិចូលទស្សនាប្រមាណជាង40,000នាក់ចំពោះការងារបរទេសវិញរដ្ឋាភិបាលបានខិតខំបំពេញបេសកកម្មការទូតនៅលើឆាកអន្តរជាតិនិងកិច្ចសហប្រតិបត្តិការអន្តរជាតិលើគ្រប់វិស័យដោយទទួលបាននូវលទ្ធផលប្រកបដោយផ្លែផ្កាជាអាចកិច្ចប្រជុំកំពូលអាស៊ានពិសេសនិងកិច្ចប្រជុំកំពូលអាស៊ានបូក3ស្ដីពី COVID-19 និងកិច្ចប្រជុំកំពូលអាស៊ានលើកទី36ក្រោមមូលបត្រភាពស្អិតរមួតនិងការឆ្លើយតបកិច្ចប្រជុំកំពូលមេគង្គឡានឆាងលើកទី3ក្រោមមូលបត្រពង្រឹងភាពជាដៃគូនិងវិបុលភាពរួមនិងពិព័រណ៍អាស៊ានចិនលើកទី17ក្រោមមូលបត្ររួមគ្នាកសាងខ្សែក្រវ៉ាត់និងផ្លូវនិងពង្រឹងកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ច Digital តាមរយៈប្រព័ន្ធបញ្ជូនរូបភាពនិងសំឡេង Video Conference និងចូលរួមកិច្ចប្រជុំកំពូលពិភពលោកឆ្នាំ2020ក្រោមប្រធានបទសន្តិភាពសន្តិសុខនិងការអភិវឌ្ឍមនុស្សនៅសាធារណរដ្ឋកូរ៉េនិងបំពេញទស្សនកិច្ចការងារនៅរដ្ឋធានីប៉េកាំងសាធារណរដ្ឋប្រជាមានិតចិនកាត់ចាប់តាំងពីឆ្នាំ2006ដល់ឆ្នាំ2020គឺជាឆ្នាំទី14ដែលកម្ពុជាបានបញ្ជូនកម្លាំងកងយុទ្ធពលខេមរៈភូមិន្ទទៅចូលរួមបំពេញបេសកកម្មរក្សាសន្តិភាពក្រោមឆ័ត្ររបស់អង្គការសហប្រជាជាតិសរុប7,123 នាក់ស្រី419នាក់មានជាអាចសាធារណរដ្ឋស៊ូដង់ខាងត្បូងសាធារណរដ្ឋស៊ូដង់សាធារណរដ្ឋលីបង់សាធារណរដ្ឋឆាតសាធារណរដ្ឋស៊ីបសាធារណរដ្ឋសេរី
សាធារណរដ្ឋម៉ាលីសាធារណរដ្ឋយេម៉ែននិងសាធារណរដ្ឋអាហ្វ្រិកកណ្ដាលព្រះរាជាណាចក្រកម្ពុជាក៏ដូចជាបណ្ដាប្រទេសនៅលើពិភពលោកបាននៅកំពុងទទួលរងផលប៉ះពាល់ជាសកលពីជំងឺ Covid-19 ការឆ្លងរាលដាលនៃជំងឺនេះកំពុងមានសភាពធ្ងន់ធ្ងរកាចសាហាវនិងមិនទាន់មានសញ្ញាថមថយនៅឡើយក្នុងរយៈពេលនេះដែររដ្ឋាភិបាលបានដាក់ចេញវិធានការនិងគ្រប់គ្រងបាននៅសភាពការនៃការឆ្លងរាលដាលនៃជំងឺ Covid-19 ជាពិសេសព្រឹត្តិការណ៍3វិច្ឆិកាព្រឹត្តិការណ៍សហគមន៍28វិច្ឆិកាឆ្នាំ2020និងព្រឹត្តិការណ៍សហគមន៍20កុម្ភៈឆ្នាំ2021ហើយក៏កំពុងបន្តដាក់ចេញនៅវិធានការថ្មីជាក់ស្ដែងបន្តទៀតដើម្បីគ្រប់គ្រងនិងទប់ស្កាត់ការឆ្លងរាលដាលនៃជំងឺ Covid-19 នេះបន្ថែមទៀតទោះបីកម្ពុជាមានករណីឆ្លងជំងឺ Covid-19 ដោយបណ្ដាប្រទេសនានាក្នុងតំបន់និងលើពិភពលោកប៉ុន្តែកម្ពុជាទទួលបានការកោតសរសើរពីអង្គការសុខភាពពិភពលោកនិងប្រទេសដទៃជាច្រើនថាបានទប់ស្កាត់និងឆ្លើយតបបានយ៉ាងល្អទាន់ពេលវេលាចំពោះការរីករាលដាលនៃជំងឺនេះរដ្ឋាភិបាលនៅតែបន្តចាត់វិធានការដោយយកចិត្តទុកដាក់បំផុតក្នុងការព្យាបាលនៃជំងឺ Covid-19 ឲ្យបានទាន់ពេលវេលាការចាក់វ៉ាក់សាំងប្រឆាំងជំងឺ Covid-19 ជូនដល់មន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធនិងប្រជាជនដែលងាយរងហានិភ័យពីការឆ្លងជំងឺនេះដោយស្ម័គ្រចិត្តនិងមិនគិតថ្លៃជាពិសេសវិធានការ3ការពារ13គុំព្រមទាំងវិធានការនានាស្របតាមច្បាប់ស្តីពីវិធានការសុខាភិបាលដើម្បីទប់ស្កាត់ការឆ្លងរាលដាលនៃជំងឺ Covid-19 និងជំងឺកាចសាហាវនិងប្រកបដោយគ្រោះថ្នាក់ធ្ងន់ធ្ងរផ្សេងទៀតនិងលិខិតបទដ្ឋាគតិយុត្តពាក់ព័ន្ធជាធរមាត្រជាមួយគ្នានេះព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាកម្ពុជានិងសម្ដេចព្រះមហាក្សត្រីនរោត្តមមុនិនាថសីហនុព្រះរាជបិតាជាតិខ្មែរថ្នាក់ដឹកនាំមន្ត្រីរាជការនិងសប្បុរសជនបានចូលរួមវិភាគទានជាប្រាក់ឬប្រាក់បៀវត្សដោយស្ម័គ្រចិត្តជូនមូលនិធិប្រយុទ្ធប្រឆាំងជំងឺ Covid-19 បានសរុបប្រមាណជាង$57 លានអាមេរិកដើម្បីទិញវ៉ាក់សាំងការពារជំងឺ Covid-19 ចាក់ជូនប្រជាជនដោយឥតគិតថ្លៃការបរិច្ចាគក្នុងការជួយរដ្ឋាភិបាលទិញវ៉ាក់សាំងការពារជំងឺ Covid-19 បានក្លាយជាចលនាជាតិឃើញការពារសុខភាពរបស់ប្រជាជននិងបានឆ្លុះបញ្ចាំងឲ្យឃើញស្មារតីសាមគ្គីជាតិឯកភាពជាតិយ៉ាងរឹងមាំរបស់ប្រជាជនកម្ពុជារដ្ឋាភិបាលមានជំនឿយ៉ាងមុតមាំថាកម្ពុជាយើងនឹងឆ្លងផុតដំណាក់កាលដ៏លំបាកនេះនាពេលឆាប់ខាងមុខសម្ដេចព្រះអគ្គមហាសង្ឃរាជាធិបតីសម្ដេចព្រះសង្ឃរាជសម្ដេចព្រះរាជាគណៈព្រះធរានុធរៈគ្រប់ព្រះអង្គជាទីសក្ការៈសម្ដេចព្រះម្ចាស់អ្នកអម្ចាស់អាយដាមលោកជំទាវអ្នកអញ្ញាអុកញ៉ាលោកស្រីជាទីមេត្រីបងប្អូនជនរួមជាតិទាំងអស់ជាទីស្នេហារាល់សមិទ្ធផលដែលរដ្ឋាភិបាលសម្រេចបានកន្លងទៅនេះគឺអាស្រ័យដល់មានការដឹកនាំខាងនយោបាយត្រឹមត្រូវប្រកបដោយឆន្ទៈមោះមុតមានការចូលរួមគាំទ្រពីសមាជិកានៃស្ថាប័ននីតិបញ្ញត្តិសមាជិការដ្ឋាភិបាលមន្ត្រីរាជការគ្រប់លំដាប់ថ្នាក់កងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទកម្មករកសិករនយោជិកធុរជនវិនិយោគិនយុវជនយុវនារីលោកគ្រូអ្នកគ្រូពេទ្យនិស្សិតសិស្សានុសិស្សនិងប្រជាជនទូទាំងប្រទេសប្រោជាមួយនឹងការជួបឧបត្ថម្ភគាំទ្រដោយចិត្តស្មោះសរពីបណ្ដាប្រទេសជាមិត្តដៃគូអភិវឌ្ឍនិងសហគមន៍អន្តរជាតិសម្ដៅឈានទៅសម្រេចបាននៅបំណងប្រាថ្នារយៈពេលវែងរបស់ប្រជាជនកម្ពុជាដែលចង់ឲ្យកម្ពុជាក្លាយជាប្រទេសមានមោទនភាពជាតិមានអនាគតដ៏រុងរឿងភ្លឺស្វាងត្រចះត្រចង់និងជារដ្ឋអធិបតេយ្យមួយដ៏រឹងមាំដែលគោរពខ្ជាប់ខ្ជួននៅគោលការណ៍លទ្ធិប្រជាធិបតេយ្យនិងនីតិរដ្ឋនិងមានសន្តិភាពពេញលេញព្រមទាំងមានកិត្តិយសភាពខ្ពស់ត្រដែតលើឆាកអន្តរជាតិសម្រាប់ឆ្នាំថ្មីឆ្នាំឆ្លូវត្រីស័កពុរសករាជ2565រាជរដ្ឋាភិបាលបដិញ្ញាចិត្តយ៉ាងមុតមាំដើម្បីធានាការពារសន្តិភាពស្ថិរភាពនយោបាយឯកភាពជាតិឯករាជ្យអធិបតេយ្យជាតិសន្តិសុខនិងសណ្ដាប់ធ្នាប់សាធារណៈឲ្យបានកាន់តែរឹងមាំការពាររដ្ឋធម្មនុញ្ញការពាររបបរាជានិយម
ស្របតាមបាវចនាជាតិសាសនាព្រះមហាក្សត្រនិងការពីរដ្ឋសមិទ្ធផលដែលរដ្ឋាភិបាលនិងប្រជាជនកម្ពុជាទាំងមូលសម្រេចបាននាពេលកន្លងទៅទន្ទឹមនេះរដ្ឋាភិបាលនៅបន្តការធ្វើកំណែទម្រង់ស៊ីជម្រៅតាមអភិក្រមឆ្លោះកញ្ចក់ងូតទឹកដោះក្អែលព្យាបាលនិងវះកាត់ក្នុងនោះមានការពង្រឹងអភិបាលកិច្ចល្អតាមរយៈការពង្រឹងសហបាថ្នាក់ជាតិនៅថ្នាក់ក្រោមជាតិការធ្វើកំណែទម្រង់វិមជ្ឈការនិងវិសាមជ្ឈការការកែតម្រង់រដ្ឋបាលសាធារណៈការកែតម្រង់ការគ្រប់គ្រងហិរញ្ញវត្ថុសាធារណៈការកែតម្រង់ប្រព័ន្ធយុត្តិធម៌និងការប្រយុទ្ធប្រឆាំងអំពើពុករលួយការអភិវឌ្ឍធនធានមនុស្សការកែលម្អប្រព័ន្ធអប់រំឲ្យកាន់តែមានគុណភាពខ្ពស់ដល់ផ្សារភ្ជាប់ជាមួយសេដ្ឋកិច្ច Digital បដិវត្តឧស្សាហកម្មទី4ទីផ្សារការងារទាំងក្នុងនិងក្រៅប្រទេសការលើកកម្ពស់ប្រព័ន្ធគាំពារសង្គមការលើកកម្ពស់គុណភាពសេវាសុខាភិបាលការកសាងហេដ្ឋារចនាសម្ព័ន្ធរូបវន្តសំណង់ផ្លូវស្ពាននិងធារាសាស្ត្របង្កើនប្រភពធម្មពលអគ្គិសនីបន្តពង្រីកបណ្ដាញចែកចាយធម្មពលអគ្គិសនីឲ្យបានគ្របដណ្ដប់នៅទូទាំងប្រទេសជាពិសេសនៅតាមពលសេដ្ឋកិច្ចសំខាន់ៗអភិវឌ្ឍវិស័យឧស្សាហកម្មសិប្បកម្មសេវាកម្មដឹកជញ្ជូនពាណិជ្ជកម្មទេសចរណ៍និងកសិកម្មឲ្យកាន់តែរីកចម្រើនឥតឈប់ឈរថែមទៀតក្នុងន័យនេះរដ្ឋាភិបាលសូមអំពាវនាវដល់គ្រប់តួអង្គពាក់ព័ន្ធទាំងអស់ផ្ដល់នូវការគាំទ្រនិងចូលរួមអនុវត្តដោយសកម្មក្នុងស្មារតីទទួលខុសត្រូវខ្ពស់ចំពោះជោគវាសនារបស់ប្រទេសជាតិដោយឈរលើគោលការណ៍តម្កល់ផលប្រយោជន៍ជាតិនិងប្រជាជនជាធំដើម្បីជំនះបាននៅបញ្ហាប្រឈមហានិភ័យនិងឧបសគ្គទាំងឡាយសម្ដៅបន្តដឹកនាំនាវាកម្ពុជារក្សាការពីបានសុខសន្តិភាពយូរអង្វែងមានវឌ្ឍនភាពវិបុលភាពនិងយុត្តិធម៌សង្គមឆ្លៀតក្នុងឱកាសនេះដែរទូលប្រមង្គមខ្ញុំព្រះករុណាខ្ញុំសូមបញ្ជាក់ជាថ្មីនៅការបដិញ្ញាចិត្តរបស់រដ្ឋាភិបាលនៅឆ្នាំ2021នេះក្នុងការរក្សាភាពជាម្ចាស់លើការងារជាអត្តភាពចម្បងទាំងពីរគឺទី1ការរក្សាសន្តិភាពនិងស្ថិរភាពនយោបាយនិងទី2ការរក្សាស្ថិរភាពម៉ាក្រូសេដ្ឋកិច្ចឲ្យបានល្អប្រសើរនិងបន្តជំរុញអនុវត្តយ៉ាងម៉ឺងម៉ាត់រាល់ភារកិច្ចដែលបានដាក់ចេញដើម្បីអភិវឌ្ឍជាតិនិងភាពសុខក្សេមសាន្តរបស់ប្រជាជនកម្ពុជាជៀសផុតពីជំងឺឆ្លងកាចសាហាវ COVID-19 ដែលបាននឹងកំពុងយាយីដល់សុខុមាលភាពរបស់ប្រជាជនសម្ដេចព្រះអគ្គមហាសង្ឃរាជាធិបតីសម្ដេចព្រះសង្ឃរាជសម្ដេចព្រះជាគណៈព្រះធរនុធរៈគ្រប់ព្រះអង្គជាទីសក្ការៈសម្ដេចព្រះម្ចាស់អ្នកអម្ចាស់អាយដាមលោកជំទាវអ្នកអញ្ញាអង្គញាលោកលោកស្រីជាទីមេត្រីបងប្អូនជ្រុំជាតិទាំងអស់ជាទីស្នេហាក្នុងឱកាសចូលឆ្នាំថ្មីឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2565នេះទូលប្រមង្គមជាខ្ញុំក្នុងនាមរដ្ឋាភិបាលព្រមទាំងមន្ត្រីរាជការកងយុទ្ធពលខេមរៈភូមិន្ទកងនគរបាលជាតិនិងបងប្អូនជ្រុំជាតិទាំងអស់សូមលំអោនកាយវិចារចិត្តគោរពបួងសួងដល់គុណបនព្រះរតនត្រ័យកែវទាំង3វត្ថុស័ក្តិសិទ្ធិក្នុងលោកទេវតាឆ្នាំថ្មីព្រះនាមមន្តាទេវីសូមប្រោះព្រំសពសាទុកាពរបវរមហាប្រសើរចំពោះព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាកម្ពុជាជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនិងសម្ដេចព្រះមហាក្សត្រីនរោត្តមមុនីនាថសីហនុព្រះរាជបិតាជាតិខ្មែរក្នុងសេរីភាពសេចក្តីថ្លៃថ្នូរនិងសុភមង្គលសូមព្រះអង្គមានព្រះជន្មាយុយឺនយូរជារឿយប្រវសាព្រះរាជសុខភាពល្អបរិបូរណ៍ព្រះកាយពលមាំមួនព្រះបញ្ញាញាណភ្លឺថ្លាដើម្បីបានគង់ប្រថាប់នៅក្នុងព្រះបរមសារីរិកសម្បត្តិជាមលុបដ៏ត្រជាក់នៃប្រជាជនខ្មែរជាកូនចៅទូតចនិចដរន្តតរៀងទៅក្នុងឱកាសដ៏មហាអ្នកខិតរនេះដែរក្នុងនាមរដ្ឋាភិបាលនៃព្រះរាជាកម្ពុជានៅក្នុងនាមទូលប្រមង្គមខ្ញុំព្រះករុណាខ្ញុំសូមប្រគេនព្រះពរចំពោះសម្ដេចព្រះអគ្គមហាសង្ឃរាជាធិបតីសម្ដេចព្រះសង្ឃរាជសម្ដេចព្រះជាគណៈនិងព្រះសង្ឃគ្រប់ព្រះអង្គសូមមានព្រះជន្មាយុយឺនយូរជារឿយប្រវសាមានព្រះសុខភាពល្អបរិបូរណ៍ព្រះកាយពលមាំមួនព្រះបញ្ញាញាណភ្លឺថ្លាដើម្បីបានគង់ប្រថាប់ជាមលុបរបស់ពុទ្ធបរិស័ទក្នុងព្រះរាជាកម្ពុជាជានិច្ចនិរន្តរ៍តរៀងទៅសូមជូនពរដល់ជនរួមជាតិ
ខ្មែរគ្រប់រូបដែលកំពុងរស់នៅក្នុងនិងក្រៅប្រទេសមន្ត្រីរាជការនីតិហ៊ានពលទាហាននៃកងយុទ្ធពលខេមរៈភូមិន្ទដែលបាននៅកំពុងបំពេញភារកិច្ចការពារអធិបតេយ្យបូរណភាពទឹកដីនៃព្រះរាជាកម្ពុជានិងកំពុងបំពេញបេសកកម្មរក្សាសន្តិភាពនិងមនុស្សធម៌នៅក្រៅប្រទេសនៃនគរបាលពលនគរបាលដែលបានកំពុងរួមចំណែកការពារបូរណភាពទឹកដីនិងថែរក្សាការពារសន្តិភាពសន្តិសុខស្ដាប់ធ្នាប់សាធារណៈនៃមាតុភូមិលោកគ្រូអ្នកគ្រូគ្រូពេទ្យក្មួយសិស្សសានុសិស្សនិស្សិតយុវជនយុវនារីកម្មករកសិករនិយោជិកធុរជននិងវិនិយោគិនដែលកំពុងប្រកបធុរកិច្ចនៅលើទឹកដីកម្ពុជាសូមទទួលបាននូវភាពជោគជ័យសិរីសួស្តីជ័យមង្គលវិបុលសុខនិងបួងសួងដល់វត្ថុស័ក្តិសិទ្ធិក្នុងលោកសូមជួយថែរក្សាប្រជាជនខ្មែរដែលរស់នៅក្នុងនិងក្រៅប្រទេសទាំងអស់សូមឲ្យរួចផុតពីជំងឺ Covid-19 នេះសូមទេវតាឆ្នាំថ្មីព្រះនាមមន្តាទេវីជួយអភិបាលគ្រប់គ្រងជួយបាច់បាច់ថែរក្សាគាំពៀនិងប្រសិទ្ធពរជ័យដល់ប្រជាជនខ្មែរគ្រប់រូបឲ្យមានសមានចិត្តជាកុសលយោគយល់គ្នារួបរวมសាមគ្គីគ្នាជាមហាគ្រួសារខ្មែរតែមួយនៅលើទឹកដីមាតុភូមិអង្គរជាទីស្នេហាដោយសេចក្តីសុខក្សេមសាន្តនិងប្រកបដោយកិត្តិយសសេចក្តីថ្លៃថ្នូរក្នុងឯករាជ្យសន្តិភាពសេរីភាពប្រជាធិបតេយ្យអព្យាក្រឹតនិងវឌ្ឍនភាពសង្គមតរៀងទៅសូមអរព្រគុណនិងអរគុណថ្ងៃច័ន្ទ800ខែចែកឆ្នាំជូតទស័កពុរសករាជ2564ធ្វើនៅរាជធានីភ្នំពេញថ្ងៃទី5ខែមេសាឆ្នាំ2021នាយករដ្ឋមន្ត្រីហត្ថលេខានុត្រាសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែន